បាទសួស្តីបងប្អូនទាំងអស់គ្នានេះគឺជាម៉ូទ័ររុញកាត់ស្មៅប្រើថ្ម18វ៉ុលដែលជាប្រភេទថ្មលីស្យូមហើយ brand នេះគឺជា brand ម៉ាក Makita ដែលជា brand ល្បីក៏ដូចជា brand របស់ជប៉ុនហើយតើតើជាមួយនឹងម៉ូទ័ររុញកាត់ស្មៅប្រើថ្មនេះដែរគឺវាមានបច្ចេកវិទ្យាជាច្រើនក៏ដូចជាធ្វើឲ្យការងារយើងរលូនជាងមុនអញ្ចឹងណាហើយកន្លែងនេះជាកន្លែងដែលយើងបើកក្នុងការដាក់ថ្មបាទថ្មហើយនៅលើតួថ្មនេះគឺមានប៊ូតុងចុចមើលថាមពលថ្មដែលមាននៅក្នុងនឹងឬក៏នៅសោកហ្នឹងអញ្ចឹងវាប្រើថ្ម2កូនបានដំណើរការម៉ូទ័រនេះបាន1 2 3ហ្នឹងចេះគឺវាឡប់ហើយបើកវិញហើយតានេះគឺជា K ដូចជាកូនសោមួយអញ្ចឹងបើសិនជាយើងអត់មានអាហ្នឹងអត់អាចដំណើរការម៉ូទ័រនឹងបានទេអត់មានអាហ្នឹងទៅទៅមកពីកាប់ដេកកូតលេខម៉ូដែលខ្ញុំមើលគៀនតិចបាននឹងលេខម៉ូដែលឯគេនេះ DLM 382ចឹងយើងមើលស្បិចហ្នឹងឲ្យអស់ហ្មងទៅនេះជា brand Mac Makita ហើយ380នេះគឺជាប្រវែងនៃផ្លែកាត់ប្រវែងនៃផ្លែកាត់សម្រាប់កាត់ស្មៅហ្នឹងហើយនេះគឺលេខកូន model DLM 382ហើយ31 volt គឺថ្មមួយកូនគឺ18 volt នេះថ្មមួយកូន18 volt ដាក់ចូលគ្នាជាសេរីហ្នឹងទៅបាន36ហ្នឹងហើយបន្តមកទៀតNO 3800 min ក្នុង1នាទីហ្នឹងហើយអាហ្នឹងគឺសំដៅទៅលើចំនួនជុំរបស់ម៉ូទ័រហ្នឹងក្នុងការកាត់ក្នុង1នាទីហ្នឹងនេះគឺជាឈ្មោះទីតាំងកន្លែងផលិតទេកន្លែងផលិតហ្នឹងហើយមកមើលមកជុំហ្មងនេះ31 volt Makita 380 mm ដល់នេះមានតាំងពីលេខ20 3 4 5 6 7 75ហ្នឹងអានឹងកពស់កពស់យើងអាចកាត់កាត់ពីចន្លោះ20ទៅដល់75មីលីម៉ែត្របែរថាកពស់ពីនេះពីស្មៅហ្នឹងពីស្មៅមកដល់នេះហ្នឹងគឺ20 3 5អញ្ចឹងទៅចន្លោះ75ហ្នឹងយើងស្រែតាមនេះអាចចំមកចាំគំនូសនេះគំនូសត្រឹករបស់វាញ៉ាពូវិញលេខ20លេខ3ដល់ពេលយើងចាប់តាមបដោយើងចាប់ទៅនេះ3 4 5អូនេះមាន5ទៀតអូ20មាន25 3 35 40 45 55 6 6 5នេះមករហូតមកដល់75អញ្ចឹងបើថាកពស់ហ្នឹងយើងអាចលៃតម្រូវមាន5មានពុតអីរបស់វាត្រឹមត្រូវដែរទីទៀតអត់ណាហើយកន្លែងនេះគឺយើងមូលវាដើម្បីបត់បត់ដៃវាណាទៀតអូមើលផ្លែសិនផ្លែចាប់មើលផ្លែអូខេឥឡូវទីមិនវាហើយនេះទឹកដៅទឹកដៅថ្មីទឹកដៅរង្វើជុំមកវាញ៉ាប់ពួកទៀតហ្នឹងហើយអូនេះកលតង់សុវត្ថិភាពអ
mặn lỗi đây cư sân nhà bởi sân vì hợp mà vì nó ở toàn bình thì tại vì lại hợp hỏi nó bây giờ dương cắt mà nó cứ việc bình cái này ní này này lại pi ní cứ dương mua cắt cò về bọt cho một là này dương tới được nhận này dương cắt cò này rồi lại dương môn.